គឺភ្ជាប់ទំនាក់ទំនងទៅកាន់ខេត្តស្ទឹងត្រែងដំបងដែលជួបជាមួយលោកកំហឿនបាទជំរាបសួរលោកកំហឿនបាទបាទជំរាបសួរលោកកំបោលោកសុខៈបាទបាទបាទលោកកំហឿនតាមមានព័ត៌មានអ្វីរាយការណ៍នៅព្រឹកនេះបាទបាទថ្ងៃនេះជំរាបជូនពីសមាជិកខេត្តស្ទឹងត្រែងអត់ខ្លួនបានជនសង្ស័យ2នាក់ក្នុងការចែកចាយនិងប្រើប្រាស់គ្រឿងញៀនហើយករណីមួយទៀតរឿងមន្ត្រីយោធាម្នាក់ត្រូវភេទពពកសម្លាប់បាទបាទបាទជនសង្ស័យ2នាក់នៅរស់នៅក្នុងឃុំសេកុងក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងត្រូវបានសមាជិកស្រុកសៀមប៉ាងធ្វើការខាត់ខ្លួនពីបទការប្រើប្រាស់និងចែកចាយគ្រឿងញៀនតាមប្រភពទីសមាជិកបានបញ្ជាក់ដឹងថាជនទី1នោះគឺថាឈ្មោះលៀងញ៉ាភេទស្រីអាយុ41ឆ្នាំជាអ្នកចែកចាយគ្រឿងញៀននៅក្នុងភូមិឃុំសេកុងនេះហើយទី2ឈ្មោះសាន់ម៉ៅភេទប្រុសអាយុ28ឆ្នាំជាអ្នកប្រើប្រាស់គ្រឿងញៀនតែម្ដងបាទហើយការខុសខ្លួននេះគឺធ្វើឡើងកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2013យើងនេះហើយត្រូវបានបញ្ជូនខ្លួនមកក្នុងការដ្ឋាននគរបាលខេត្តដើម្បីធ្វើការទូនំហើយកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បាទបាទហើយចំពោះករណីមួយទៀតគឺថាមានមន្ត្រីយោធាម្នាក់នោះគឺគាត់បានរងគ្រោះដោយសារឃាតករមិនស្គាល់មុខបានប្រើប្រាស់ពូថៅបាទកាត់ទៅលើគាត់ហើយគាត់កំពុងតែត្រូវបានគ្រូតាដំមុខព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តស្ទឹងត្រែងហើយគាត់បានធ្វើការអំពាវនាវទៅដល់សមាជិកថាសូមឲ្យពេកមុខរោគឃាតករនេះផងព្រោះថាបានគេបានផងសម្រាប់គាត់កាលពីយប់ថ្ងៃទី1វេលាម៉ោង 8:30 នាទីនៅតាមបណ្ដោយព្រៃជាតិលេខ7ចាប់ពីស្ពានសេកុងទៅប្រមាណជា1គីឡូម៉ែត្រដែលគាត់ធ្វើដំណើរចេញមកពីបន្ទាយនៅភូមិបន្ទុយគោហើយគាត់មានតួនាទីជាវរៈសម្ដេចត្រីនៃវរៈការពារព្រំដែនលេខ101ផងដែរហើយការអំពាវនាវគាត់បានធ្វើការអំពាវនាវទៅមន្ទីរពេទ្យបង្អែកខេត្តថាសូមឲ្យសមាជិកនោះជួយពេទ្យមុខរោគភេទកោផងព្រោះថាគាត់មិនដឹងមូលហេតុអីទេបានជាមានអ្នកបងសម្រាប់គាត់បែបនេះបាទបាទអរគុណច្រើនលោកកំហឿនដែលបានធ្វើសេចក្តីរាយការណ៍ទាក់ទងនឹងករណីខាងលើនេះបាទជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាបាទបាទករណីទី1របស់លោកកំហឿនពាក់ព័ន្ធទៅនឹងការចែកចាយគ្រឿងញៀនដែលខុសច្បាប់មានចែកនឹងមេត្រា40ដែលអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំហើយពេលនេះជាប្រាក់ពី4លានរហូតដល់10លានរៀលហើយឡែកករណីមួយទៀតគឺរឿងប្រើប្រាស់សារជាតិញៀនដែលអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី1ខែរហូតដល់6ខែបាទហើយទី2គឺជាបទល្មើសគេហៅថាប៉ុនប៉ងធ្វើមនុស្សឃាតដោយគិតទុកជាមុនហើយអាចប្រឈមមុខនឹងការជាប់ពន្ធនាគារអស់មួយជីវិតបើសិនជាគេរកឃើញការប៉ុនប៉ងមានន័យថាទី1គឺការគិតបន្ទាប់មកការរៀបចំផែនការនិងការប្រតិបត្តិនៅអំពើរបស់ខ្លួនពួនស្ទាក់ចាំឱកាសល្អប្រតិបត្តិទៅលើជនដែលជាគោលដៅរបស់ខ្លួនប៉ុន្តែដោយសារតែមិនបានសម្រេចគោលដៅដែលចង់សម្លាប់នោះគឺគេចោទប្រកាន់ពីបទប៉ុនប៉ងធ្វើមនុស្សឃាតដែលគិតទុកជាមុនវិញបាទអរគុណឥឡូវសូមអនុញ្ញាតជួបនឹងលោកកាំងរីវិញម្ដងបាទជំរាបសួរលោកកាំងរីបាទបាទជំរាបសួរលោកសម្បូរលោកសុខៈបាទបាទលោកកាំងរីពីខេត្តបាត់ដំបងតើមានព័ត៌មានអ្វីបាទបាទពីខេត្តបាត់ដំបងបាទខ្ញុំមានសេចក្តីរាយការណ៍ពីបាទជនកំហុសដើរបើកសាលាឯកជនបោកប្រាស់យកលុយសេះតាមខេត្តក្រុងសមាជិកក៏បួចបានហើយបាទបាទទី1បាទហើយទី2នេះពោតក្រហមនៅតែមានទីផ្សារនាំចេញទៅប្រទេសជិតខាងបាទបាទសុំទោសបាទបាទកាលពីសប្តាហ៍មុនខ្ញុំបានផ្សាយម្ដងរួចមកហើយបាទពីល្បិចបោកប្រាស់ថ្មីបង្ការសាលាឯកជនប្រមូលលុយពីសិស្សបានហើយមកវាសាលាគិតខ្លួនឥឡូវតបសៀកបាទឥឡូវនេះជនកំហុសត្រូវបានអស់លក្ខសមត្ថកិច្ចប្របួចបានហើយបាទសៀកពាក់ហឺហាដោយអាដាមអញ្ចឹងបាទដើរបោកប្រាស់តែម្ដងបាទហើយលោកមានឡាយនាយកាឡៃព្រំមតនកម្រិតស្រាលោកបានឲ្យដឹងថាជនកំហុសដែលមានឈ្មោះឡុងប៉ូលីនភេទប្រុសអាយុ30ឆ្នាំសញ្ជាតិខ្មែរបាទកាន់អត្តសញ្ញាណប័ណ្ណ020579951ស្រុកកំណើតភូមិតនិលឃុំជាលាស្រុកបឆាយខេត្តកំពង់ចាមបាទហើយទីលំនៅបច្ចុប្បន្នរបស់គេនោះនៅភូមិក្រោមឃុំព្រៃអន្ទាយស្រុកមុខកំពូលខេត្តកណ្ដាលបាទដើរបោកប្រាស់គេឯងគ្រប់ខេត្តក្រុងឯណោះបាទហើយលោកបានបន្តថាជនសង្ស័យតែម្នាក់ឯងគាត់ដើរបោកគេឯងតគ្នាមុខសញ្ញារបស់គេគឺដើរតែបើកបង្ការសាលាឯកជនគ្មានច្បាប់អនុញ្ញាតបាទ
chuol manuh mok thoe chi kru chuol pteah chuol rotyon daksa nang chuol rotyon tumneup chi khluon ai ba hoy leuk kraoy pi kwat leuk pai hoy kwat pramol luy sah nang ban chran nayuk sala ni kech khluon bat tae mdong hoy pe ni trau ban chap khluon na thngai ti 28 mithuna chnam 2012 anoh ba dai sa samatakech mon ton hoy thoe ka sop sai ba dai sa nau tam mok sanya chun ni dae ban yok rotyon របស់ គេ ដែល បាន ជួល ឲ្យ នឹង 3 គ្រឿង ទៀត យក ទៅ លក់ ហើយ សម័ន បៃ ពង តាម សង្គម ជ្រា រោគ ដុត យន នោះ តែ ម្ដង បាទ ហើយ លោក បន្ត ថា នៅ ក្នុង ខេត្ត បាត់ ដំបង នឹង គេ បើក សាលា ឯកជន ពិភព ភាសា នៅ ភូមិ លំចេក 4 សង្កាត់ រតនៈ ក្រុង បាត់ ដំបង 6 លុយ ពិសេស នឹង បាន 50 នាក់ ហើយ នៅ ស្រុក សំឡូត នឹង ជាង 100 នាក់ ហើយ ក្នុង ម្នាក់ នឹង គឺ ប្រមូល បាន 200 ដុល្លារ ហើយ ក្រោយ ពី ប្រមូល បាន នឹង គឺ មាន រថយន្ត 3 គ្រឿង ដែល គេ ជួល ឲ្យ ទៀត 12 កៅអី និង 15 កៅអី នឹង 3 គ្រឿង ដែល ជួល ឲ្យ ក្នុង 1 ខែ 350 ទៅ 400 នឹង គឺ ជន នេះ ក៏ យក ទៅ លក់ នៅ ក្នុង ពេល ថ្មី ថ្មី នេះ ដែរ នៅ ក្នុង ខែ 6 នេះ តែ ម្ដង បាទ ហើយ នៅ ចំពោះ មុខ នឹង ជន សង្ស័យ បាន សារភាព ថា ថា ខ្លួន មាន គ្នា 14 នាក់ ឯណោះ ជិះ ខ្លួន នឹង កាញ់ បោក អ្នក 3 នាក់ នោះ ទៀត ហើយ អ្នក ទី 3 អ្នក ទាំង នោះ មាន ឈ្មោះ Van Det Sepibol និង Van Hong ហើយ គម្រោង របស់ ពួក គេ នឹង គឺ បោក ប្រាស់ បង្ការ សាលា នឹង គ្រប់ ខេត្ត ក្រុង តែ ម្ដង បាទឯកជាគោលដៅរបស់គេនោះបាទហើយដល់ពេលខ្លួនហ្នឹងក៏ចាញ់បោកអ្នកទាំង3នោះដែរបាទហើយបច្ចុប្បន្ននេះគឺសមាជិកហ្នឹងកំពុងបោះស្រាយសំណុំរឿងបញ្ជូនជននេះហើយនឹងឲ្យជននេះទៀតប្រមូលរថយន្តដែលខ្លួនយកទៅលក់ហ្នឹងយកមកឲ្យជនរងគ្រោះវិញហើយសមាជិកនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីហើយបាទបាទអរគុណសូមកាត់លោកបន្តិចមុននឹងចូលរឿងទី2ពាក់ព័ន្ធទៅនឹងករណីនេះយើងអាចនិយាយជាបឋមថាជាករណីឆោបបោកដែលទី1គឺគំនិតទុច្ចរិតរបស់បុគ្គលគឺថានឹងចង់បានអ្វីមួយបន្ទាប់មកគេនឹងរៀបចំផែនការរបស់គេឧបាយកលមធ្យោបាយផ្សេងៗដើម្បីគេហៅថាធ្វើឲ្យបុគ្គលដទៃនឹងជឿទុកចិត្តរួចបុគ្គលដទៃនោះបុគ្គលនៅអ្វីអ្វីឲ្យខ្លួនដូចជាសម្ភារៈសេវាកម្មឬក៏ទ្រព្យធនឬក៏ថវិកានឹងហើយគេអាចហៅថាជាអំពើឆោបបោកដែលអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី1ខែរហូតដល់សំទុះពី6ខែរហូតដល់ទៅ3ឆ្នាំហើយអាចពិន័យជាប្រាក់ពី1លានរហូតដល់6លានរៀលបាទហើយវាប្រហាក់ប្រហែលនឹងបទល្មើសរំលោភលើទំនុកចិត្តប៉ុន្តែវាខុសគ្នាត្រង់ថាមួយគឺមានគំនិតទុច្ចរិតជាមុនហើយរៀបចំផែនការដើម្បីទទួលបានអ្វីមួយដែលគេចង់ប៉ុន្តែបទល្មើសរំលោភលើទំនុកចិត្តវិញគឺថាมันមានចេតនាទុច្ចរិតជាមុនទេណាមានចេតនាជាក្រោយបាទបាទឥឡូវខ្ញុំបញ្ជាក់ប៉ុណ្្នឹងសិនចុះលោកកាំងរីសូមចេញបន្តព័ត៌មានបាទបាទសូមរឿងទី2បាទខ្ញុំសូមបញ្ជាក់ត្នេះបន្តិចបាទជាពលរដ្ឋដែលជាឪពុកម្ដាយសារដែលរងគ្រោះហ្នឹងដោយសារចាញ់បោកជននេះហ្នឹងបាទគាត់មានការត្រេកអរនិងបង្គន់ចំពោះសមាជិកស្នងការខេត្តបាត់ដំបងដែលបានតាមប្រម៉ាញ់ពីនេះដែលមិនឲ្យជននេះធ្វើសកម្មភាពបន្តទៅទៀតបានបាទបាទសូមជួយរឿងទី2បាទពោតក្រហមនៅតែមានទីផ្សារនាំចេញទៅប្រទេសជិតខាងដែរបាទលោកសំបោបាទពោតក្រហមកសិករនៅតាមបន្ទាត់ព្រំដែនហ្នឹងដាំវិលយំបាទពីនេះចាប់ដើមប្រមូលផលទៀតហើយបាទចាប់ពីខែ6រហូតដល់ខែ9បាទក្រោយពីកាច់រួចគេអាចដាំនៅលើដីនោះបានទៀតបាទឲ្យតែមានភ្លៀងធ្លាក់និងសើមតិចតួចវានាំឲ្យវាពូជហ្នឹងគឺនាំមកចូលពីប្រទេសជិតខាងបាទហើយបច្ចុប្បន្នពូជក្រហមនេះឈ្មោះពេញនាំចេញទៅប្រទេសវៀតណាមនិងប្រទេសថៃបាទហើយតម្លៃទីផ្សារធ្លាក់ចុះតិចតួចទេបាទក្នុង1គីឡូក្រាមបាទឈ្មោះពេញបច្ចុប្បន្ននេះគឺ5បាទជាង5បាទបាទបើប្រៀបធៀបនឹងតម្លៃទីផ្សារនៅប្រទេសថៃថោកជាងខុសគ្នា1បាទបាទហើយលោកសូនណាជាឈ្មោះកណ្ដាលពេញពូជនៅភូមិ12ស្រុកសាលាក្រៅខេត្តបៃលិនហ្នឹងបានឲ្យដឹងថារដូវនេះកសិករចាប់ផ្ដើមប្រមូលផលពោតក្រហមហើយក្នុង1ថ្ងៃលោកទិញចូលពី50ទៅ60តោនទិញចូលក្នុង1គីឡូក្រាមគឺ2បាទ5បាទ2កាក់បាទលក់ចេញវិញបាន5បាទ3កាក់គិតថ្លៃដឹកកម្មករគឺលោកចំណេញបានតែ1កាក់ទេប៉ុន្តែពោតងាយស្រួលទិញនិងងាយស្រួលនឹងនាំចេញព្រោះវាមានឈ្មោះថៃដែលគេមកទិញដឹកដល់ទីកន្លែងបាទហើយលោកបន្តថាការចាប់ផ្ដើមទិញពីខែ6ដល់ខែ9ហើយពោតក្រហមងាយស្រួលក្នុងការដាំបាទពីតាមចូលក្នុងដីបាទគេមានថ្នាំសម្រាប់ការពារសត្វល្អិតនេះគឺដាក់ជាប់នឹងគ្រាប់ជាស្រេចបាទហើយតែរយៈពេលជាង3ខែប៉ុណ្ណោះគឺបានផលតែម្ដងបាទហើយសូមបញ្ជាក់បន្តិចបាទលោកសំបោបាទប្រជាកសិករនៅខេត្តបាត់ដំបងនិងខេត្តបៃលិនបច្ចុប្បន្ននេះនិយមដាំពោត
ក្រហមច្រើនដោយសារពូជងាយស្រួលដាំនិងងាយស្រួលរកទីផ្សារធ្វើឲ្យជីវភាពពួកគាត់ហ្នឹងកាន់តែប្រសើរឡើងជាងការធ្វើចំណាក់ស្រុកចោលផ្ទះសម្ងែងឲ្យពូមស្រុកកំណើតរបស់គាត់បាទបាទសេចក្តីរាយការណ៍របស់ខ្ញុំមានប៉ុណ្នេះពីខេត្តបាត់ដំបងលោកសុខៈនិងលោកសោបាទអរគុណបាទអរគុណលោកកាំងរីបាទជម្រាបលាបាទទូរទស្សនិកជនជាទីមេត្រីពេលវេលាបានមកដល់ទីបញ្ចប់ទៅហើយទៅទៀតអស់លោកអ្នកនឹងជួបជាមួយលោកមេរិទ្ធីកញ្ញាសិលាជាបន្តជម្រាបជូននូវព័ត៌មានដែលពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខសង្គមសម្ដាប់ធ្នាប់ចរាចរណ៍និងរឿងហេតុផ្សេងៗដទៃទៀតនៅពេលនេះខ្ញុំបាទទូសុខៈខ្ញុំបាទវិញសំបុកសូមអរគុណសូមជម្រាបលាស្អែកជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅទៀតបាទ